បាទជំរាបសួរពុកម៉ែបងប្អូនអ្នកខ្ញុំមានបាលភីឈាមបាទប្រមាណកាត់ឥណ្ឌូប្រេស៊ីលបាទស្អាតណាស់បងប្អូនអើយប្រញាប់ឡើងបងប្អូនប្រញាប់ឡើងបើបងប្អូនស្រឡាញ់ពេញចិត្តក៏តាកតងបាទលេខទូរស័ព្ទក្នុង description បាទហើយបងប្អូនស្រឡាញ់ពេញចិត្តសូមបងប្អូនជួយចុច Subscribe និងចុចរូបគំនឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូពីខ្ញុំបាទបន្តទៀតបាទ